សូមជម្រាបសួរប្រិមិត្តរបស់ VOA នៅខួបលើកទី43ឆ្នាំនៃការឡើងកាន់អំណាចរបស់ក្រុមខ្មែរក្រហមគឺកាលពីថ្ងៃទី17ខែមេសាឆ្នាំ2018ក្រុមការងាររបស់ VOA បានធ្វើដំណើរទៅប្រទេសបារាំងចូលរួមនៅក្នុងពិធីសម្ពោធស្ទូបរំលឹកវិញ្ញាណក្ខន្ធរបស់ជនរងគ្រោះពីរបបខ្មែរក្រហមដែលជាស្ទូបសាធារណៈលើកទី1នៅកណ្ដាលទីក្រុងប៉ារីសនៅចំសង្កាត់ដែលមានពលរដ្ឋខ្មែររស់នៅច្រើនបាទឆ្លៀតក្នុងឱកាសនោះក្រុមការងារបានជួបសម្ភាសជាមួយនឹងលោកស្រី Rojan Senata ដែលជាផលិតករភាពយន្តខ្មែរទី1និងតែម្នាក់គត់ដែលបានសម្ភាសលោកខៀវសំផនអតីតប្រមុខរដ្ឋខ្មែរក្រហមរយៈពេល2សប្តាហ៍គឺលោកស្រីបានចំណាយពេល2សប្តាហ៍ស្នាក់នៅផ្ទះលោកខៀវសំផនថតយកសកម្មភាពនិងអ្វីដែលជាឯកសារប្រវត្តិសាស្ត្រនៅក្នុងរបបខ្មែរក្រហមបាទហើយបានផលិតជាខ្សែភាពយន្តដែលមានជាភាសាខ្មែរថា3ឆ្នាំ8ខែ20ថ្ងៃជាភាសាអង់គ្លេសមានន័យថា Survive ហើយខ្ញុំមានកិត្តិយសបានជួបសម្ភាសផ្ទាល់ជាមួយនឹងលោកស្រី Rojan Senata នៅឯកិច្ចការរបស់គាត់នៅក្នុងទីក្រុងប៉ារីសដូច្នេះសូមបងប្អូនទស្សនាបទសម្ភាសទាំងស្រុងដូចតទៅបាទបាទសូមជម្រាបសួរលោកស្រី Rojan បាទចាជម្រាបសួរលោកកំសែងបាទសូមអរគុណដែលអនុញ្ញាតឲ្យខ្ញុំមកសម្ភាសនៅថ្ងៃនេះនៅឆ្នាំនេះគឺជាខួបលើកទី43ឆ្នាំនៃការឡើងកាន់អំណាចរបស់របបខ្មែរក្រហមប៉ុលពតក្រោមការដឹកនាំរបស់ប៉ុលពតហើយនៅទីក្រុងប៉ារីសនេះកាលពីម្សិលមិញមានការប្រារព្ធសម្ពោធស្ទូបរំលឹកវិញ្ញាណក្ខន្ធដល់ជនរងគ្រោះដែលបានស្ថាបនៅក្នុងរបបខ្មែរក្រហមដែលនេះជាកិច្ចការខិតខំប្រឹងប្រែងរបស់សហគមន៍អាស៊ីនៅប្រទេសបារាំងនេះបាទហើយមានការដាក់ស្ទូបនឹងសម្ពោធនឹងមានការចូលរួមពីថ្នាក់ដឹកនាំក្រុងប៉ារីសផងបាទលោកសីច្បាយក្រុងផងលោកសីអាចបញ្ជាក់ប្រាប់ខ្ញុំបានទេថាតើសហគមន៍អាស៊ីខិតខំប្រឹងប្រែងយ៉ាងម៉េចតម្រាំតើមានការទទួលស្គាល់ពីអាជ្ញាធរក្រុងប៉ារីសឲ្យរហូតដល់មានការសម្ពោធស្ទូបរំលឹកវិញ្ញាណក្ខន្ធនឹងលើកទី1សម្រាប់ទីសាធារណៈបែបនេះបាទចាទី1ទីឧត្តមទីប្រឹក្សាជនជាតិអាស៊ីប្រចាំប្រទេសបារាំងសមាគមនឹងឈ្មោះអញ្ចឹងចាហើយខ្ញុំគឺជាបាទជាអ្នកស្ថាបនិកជាមួយ4អ្នកទៀតក្នុងនឹងហើយបានបោះឆ្នោតជ្រើសរើសលោកប៊ុនតាន់ឲ្យជាប្រធានពីព្រោះគាត់មានវោហាហើយបានចូលធ្វើកិច្ចការក្នុងសង្គមបារាំងបានជោគជ័យជាច្រើនដូច្នេះគាត់ជាតំណាងដ៏ល្អមួយសម្រាប់អាស៊ីយើងតាំងពីខ្ញុំចាប់ដើមកសាងពួកខ្ញុំចាប់ដើមកសាងសមាគមនឹងមកគោលដៅទី1ធ្វើម៉េចឲ្យបានប្រទេសបារាំងនឹងទទួលស្គាល់ថាខ្មែរមានវប្បធម៌ខ្ពង់ខ្ពស់ហើយវប្បធម៌របស់ខ្មែរនឹងគឺជាវប្បធម៌ដែលមានយូរលង់មកហើយដើម្បីឲ្យគេទទួលស្គាល់ពីព្រោះតែគេនិយាយថាអាស៊ីគេច្រើនស្គាល់ជាពិសេសចិនហើយនឹងយួនចា៎ហើយដល់តែពេលបានដាក់ពាក្យសុំទៅទី1សង្កាត់ផ្សំផ្សេងទៀតគេអត់ទទួលយកទេសង្កាត់ទី13គេទទួលឲ្យទីតាំងនៅប៉ាក់ដូស្វាស៊ីហ្នឹងរួចហើយបានដល់គាត់ទទួលឲ្យយើងជាទីតាំងហើយបានយើងទៅសុំនៅសាលាក្រុងទីក្រុងប៉ារីសតំងចាទីក្រុងប៉ារីសក៏គេសុខចិត្តទៅដូច្នេះមានការធ្វើការអស់រយៈពេល3ឆ្នាំ3ឆ្នាំហ្នឹងគឺធ្វើការរកថវិកាទេរកថវិកាផងរកវិស្វករដើម្បីឆ្លាក់រកគំនិតតើរូបនឹងត្រូវធ្វើជារូបរបៀបម៉េចចាគិតចុះគិតឡើងថាធ្វើយ៉ាងណាឲ្យឲ្យសមស្របនឹងទីតាំងប៉ាក់មួយដែលភៀវចេញចូលមកកុំឲ្យគេភ័យខ្លាចឲ្យគេឃើញមានភាពស្លូតបូតរំទុំចាហើយដល់ចឹងទៅបានជ្រើសរើសជារូបថ្មនឹងហឹកភ្លឺថ្លានឹងតែម្ដងបាទអញ្ចឹងសង្កាត់ទី13គេព្រមទទួលនឹងដោយសារតែសង្កាត់នឹងមានជនជាតិអាស៊ីយើងរស់នៅច្រើនបានជាគេអាចយល់ថាជាតំណាងឲ្យជនជាតិអាស៊ីនៅប្រវត្តិរបស់គេដែរឬក៏គេផ្អែកលើកត្តាយ៉ាងទេពីព្រោះលោកប្រធានសមាគមនឹងគាត់ជាអនុអភិបាលសង្កាត់នឹងតែម្ដងអូបាទចាគាត់អនុផងហើយគាត់ជាទីប្រឹក្សាអភិបាលក្រុងទៀតដូច្នេះអភិបាលប្រធានសង្កាត់ហ្នឹងគេត្រូវរើគ្នាជាមួយអ្នកធ្វើការរួមជាមួយគ្នាហើយទីតាំងមួយដែលមានជនជាតិអាស៊ីច្រើនផង
អាចធ្វើឲ្យគេនឹងក៏មានប្រជាប្រិយភាពដែរបើសិនគេទទួលយករបស់យើងទៅដាក់ហ្នឹងចាពីមុនសមាគម2សមាគមជនរងគ្រោះរបស់បលៃពូសាសរបស់ខ្មែរក្រហមហ្នឹងគាត់បានសុំទៅហើយប៉ុន្តែបរាជ័យចាពួកគាត់សុំទៅធ្វើនៅវត្តវាំងសែនបរិទី12ហើយសង្កាត់គេគេអត់ទទួលចាដល់អញ្ចឹងទៅបរាជ័យដល់ពួកខ្ញុំយកទៅដាក់ទៅក៏បានគេទទួលស្គាល់គាត់ក៏ថាពួកគាត់ធ្លាប់ដាក់ដែរឥឡូវបើយើងធ្វើបានគាត់ក៏សូមចូលឈ្មោះចូលរួមជាមួយផងទៅចា៎អញ្ចឹងមកនេះថាពីថ្ងៃនេះតទៅសម្រាប់សហគមន៍ខ្មែរបើកាលណាយើងរំលឹកទៅដល់របបបលៃពូជសាសន៍ខ្មែរក្រហមគឺមានកន្លែងនឹងទីមួយដែលអាចនឹងមកជួបជុំគ្នាដើម្បីប្ររូបបានដែលជាសាធារណៈចាចាចាដើម្បីឲ្យគេដឹងឮហើយគេទទួលស្គាល់ថាយើងមិនអាចបំភ្លេចនៅសម័យនោះបានទេពីព្រោះជាសម័យមួយដែលកង្ការជំនាន់នោះពួកបារាំងក៏បានដឹងឮច្រើនដែរមិនធំតែដឹងឮទេពួកបារាំងភាគច្រើនគ្រប់គ្រងទៀតទៅផងអ្នកដឹកនាំជំនាន់ខ្មែរក្រហមនោះភាគច្រើនចេញពីសាលារៀនបារាំងដល់ថ្ងៃក្រោយទៅគេដឹងឮថាកង្ការគេគ្រប់គ្រងគេអត់ដឹងថាខ្មែរក្រហមយកមនុស្សទៅកាប់សម្លាប់អញ្ចឹងដែរទេណាដល់ពេលគេដឹងទៅក៏គេទទួលស្គាល់ថាខុសដែរចា៎បាទបាទហើយនេះគឺជាការសុំទោសជានិមិត្តរូបនៃការសុំទោសមួយរបស់ពួកគេដែរចា៎ដែលទទួលស្គាល់លោកស្រីនិយាយអំពីការរំលឹកការចងចាំឯហ្នឹងរហូតខ្លួនលោកស្រីផ្ទាល់ក៏មានធ្វើជាភាពយន្តឯកសារដែលសម្ភារអតីតមេដឹកនាំខ្មែរក្រហមហ្នឹងគឺមានលោកខៀវសំផនដែលជាពេលនោះជាប្រមុខរដ្ឋរបស់របបកម្ពុជាប្រជាធិបតេយ្យដែលគេចាត់ទុកថាលោកជាមេដឹកនាំដែលមានតែឈ្មោះទេហើយភាពយន្តហ្នឹងមានចំណងជើងជាភាសាអង់គ្លេសថា survive ការសារៈសំខាន់នៃការរស់រានមានជីវិតណាបាទហើយបានដាក់ប្រចាំងនៅក្នុងពេលសិក្ខាសាលាមួយក្រោយពីសម្ពោធអគ្គនឹងហើយលោកសិស្សអាចរៀបរាប់សង្ខេបបានទេថាតើភាពយន្តនឹងផ្ដោតសំខាន់ទៅលើខ្លឹមសារយ៉ាងម៉េចដែលលោកសិស្សចង់ឲ្យទស្សនិកជននៅពេលដែលទស្សនាហើយយល់ដឹងអំពីប្រទេសកម្ពុជានោះបាទចាទី1សាច់រឿងនឹងខ្ញុំថតនៅឆ្នាំ2009វិញថតយូរតាំងពី2004រហូតដល់2009បានចប់ចាគាត់តែចងក្រងតាំងពីសម្ភារចងក្រងហើយថតគួបចូល4ឆ្នាំដែរចាចិត្តនឹងស្មើនឹងសម័យរបបខ្មែរក្រហមត្រង់ទៅធ្វើបានកុនដែលនិយាយពីខ្មែរក្រហមនឹងវិញគាត់ទៅរំលឹកពីរឿងហ្នឹងចាជំនាញរបស់ខ្ញុំគឺជាសមិទ្ធករភាពយន្តចាដល់ពេលខ្ញុំបានថតកុនបានសម្ភារធ្វើការស្រាវជ្រាវក្នុងជំនាញផុសខ្ញុំបានច្រើនពីមុនមកថ្ងៃមួយខ្ញុំក៏នឹកឃើញថាត្រូវតែទៅសម្ភារថ្នាក់ដឹកនាំកំពូលក្នុងរបបខ្មែរក្រហមហ្នឹងដើម្បីស្វែងយល់ចង់ដឹងអំពីការពិតសម័យហ្នឹងពីព្រោះយើងទាំងអស់គ្នាដឹងអ្វីទាំងប្រមាណគឺដឹងដោយសារតែលឺគេថារហូតហើយខ្ញុំចង់ដឹងតើឯកសារគឺបរទេសហើយមិនមែនជាខ្មែរទេចាក្រងណាបរទេសគេនិយាយខ្មែរយើងបានមានការដកស្រង់ពីសោតផ្ទាល់ឃើញភ្នែកមានការកាប់សម្លាប់តែអ្នកទទួលខុសត្រូវយើងមិនទាន់ដឹងបានសម្ដីពាក្យពេចន៍គាត់ច្បាស់ដល់តែជំនាញយើងនៅខាងហ្នឹងហើយយើងសម្ភាសអ្នកដតីបានហេតុអីមិនយើងមិនស្រាវជ្រាវសម្ភាសអ្នកសំខាន់សំខាន់របស់ខ្មែរយើងហើយខ្ញុំក៏តាមដានមុតមុលរហូតដល់បានជួបលោកខៀវសំផនកាលនោះជួបមុនគេជួបអៀងសេរីប្រពន្ធអៀងសេរីរួចហើយបានជួបនួនជាគាត់អត់ហ៊ានសម្ភាសទេចាព្រោះគាត់ខ្លាចប៉ះពាល់ដល់តែជួបខៀវសំផនក៏គាត់ដំបងគាត់ឆ្លើយថាអត់ព្រមដែរតែគាត់មើលមករឿងរើខ្ញុំទៅឃើញថាមិនមែនជាអ្នកមករឿងគាត់ក៏គាត់ហៅថាមកសម្ភាសចោះប៉ុន្តែសុំកុំឲ្យមាននរណាផ្សេងទៀតមកស្ដាប់គាត់ជាភាសាខ្មែរដែលគាត់និយាយឆ្លងឆ្លើយខ្ញុំបានដូច្នេះខ្ញុំក៏យកកាមេរ៉ាម៉ាន់បារាំងដែលអត់ស្ដាប់យល់អីទាំងអស់មកជួយថតដើម្បីជួយខ្ញុំសម្ភាសគាត់ហ្នឹងកាលហ្នឹងដល់ពេលថតគាត់នឹងបានហើយខ្ញុំក៏មានការចាប់អារម្មណ៍មួយដែលពេលខ្ញុំនិយាយតទល់នឹងគាត់ពីដំបូងខ្ញុំទៅក្នុងនាមជាផលិតករភាពយន្តចាក្នុងនាម
ជាមកជាជំនាញការខាងមកសម្ភារគាត់ទេដូចជាយើងទៅសម្ភារប្រធានាធិបតីដតីផ្សឹងទៀតអញ្ចឹងណាប៉ុន្តែយូរយូរទៅវាចូលរឿងខ្លួនឯងអ្វីដែលគាត់និយាយទាំងប្រមាណគាត់អត់ទទួលស្គាល់ការទទួលខុសត្រូវសម័យហ្នឹងគាត់ជាប្រធានាធិបតីមែនតែគាត់ថាគាត់អត់ឃើញគាត់បានដឹងគាត់បានលឺអញ្ចឹងទៅហើយយើងមានការឈឺចាប់ណាព្រោះបងប្អូនស្លាប់សម័យខ្មែរក្រហមក៏ច្រើនបាត់បង់កុមារភាពរបស់ខ្លួនខ្ញុំផ្ទាល់សម័យហ្នឹងឲ្យយើងអត់បានរៀនសូត្រយើងទៅធ្វើការធ្វើឲ្យមានការតក់ស្លុតក្នុងចិត្តរហូតដល់យូរឆ្នាំហើយពេលហ្នឹងយើងពិបាកណាខំបន្ទាប់ពីសម័យខ្មែរក្រហមមកទម្រាំទៅចូលរៀនឲ្យគេទទួលស្គាល់ថាយើងនឹងចូលរៀនបានវិញគឺមានការមុជមួយរៀនឲ្យថ្មីឲ្យបានប្រកែកជាងគេដើម្បីគេទទួលយើងព្រោះអាយុយើងច្រើនជាងក្មេងបរទេសចា៎ហើយដល់តែពេលយើងបានចំណេះនឹងហើយយើងចង់ទៅបង្ហាញពួកគាត់ថាយើងចង់រកការពិតយើងចង់ស្រាវជ្រាវពីប្រវត្តិសាស្ត្រវាជាការពិតមួយដែលបង្ហាញតាមរយៈខ្សែភាពយន្តប៉ុន្តែបើខ្ញុំចង់ឲ្យជួលបច្ចៈបន្ថែមទៀតពីការដែលសម្ភារលោកគឺសម្ផស្សនោះគឺតាមដឹងគឺសម្ភារច្រើនថ្ងៃដែរតម្រាំបានផលិតជាខ្សែភាពយន្តហ្នឹងហើយមានចំណុចណាមួយដែលខ្លះដែលលោកស្រីយល់ថាគាត់និយាយហ្នឹងហាក់ដូចជាមិនបង្ហាញពីការពិតពីរបបខ្មែរក្រហមដែលលោកស្រីឆ្លងកាត់ដោយផ្ទាល់ហើយគឺជាអ្វីដែលមិនបង្ហាញទៅការទទួលខុសត្រូវរបស់គាត់ក្នុងនាមជាមេដឹកនាំបាទយើងស្ដាប់គាត់ទៅថាដូចជាគាត់ហ្នឹងគាត់ងប់នឹងមនោគមវិជ្ជាកុម្មុយនីសក្នុងខ្លាំងពេកហើយចឹងទៅគាត់អត់មានការចាប់អារម្មណ៍តាមខ្ញុំមើលទៅគាត់អត់ចាប់អារម្មណ៍មែនត្មងគាត់ឃើញគេស្លាប់គាត់ឃើញគេធ្វើការវេទនាតែគួរដល់គាត់ធ្វើម៉េចឲ្យតែផលិតត្រូវបានច្រើនជីកបលាយឲ្យបានច្រើនគាត់គិតខ្វល់ពីជីវិតមនុស្សហើយដូច្នេះអាគាត់និយាយថាគាត់អត់ចាប់អារម្មណ៍នេះវាអាចពិតមែនប៉ុន្តែការពិតនឹងคล้ายទៅជាកំហុសមួយដ៏ធ្ងន់ធ្ងរបំផុតរបស់ថ្នាក់ដឹកនាំខ្ពស់បំផុតដូចគាត់ប្រៀបបានន័យថាប្រៀបបានទៅថាឪពុកម្ដាយដែលឃើញគេមកសម្លាប់កូននៅក្នុងផ្ទះអត់ដឹងថាកូនស្លាប់ហ៎បានប្រៀបធៀបអញ្ចឹងគាត់គាត់ពេលហ្នឹងគាត់ថាគាត់ឃើញការធ្វើការលំបាកដែរប៉ុន្តែគាត់អត់ចាប់អារម្មណ៍នឹងអ្វីដែលកើតមានឡើងនឹងទេចាគាត់ថាគេធ្វើការដោយសុខរីករាយបាទនៅខ្ញុំបានមើលខ្សែភាពយន្តនឹងបន្តិចខ្លះដែរហើយមានចំណុចមួយដែលខ្ញុំចាំគឺគាត់ថាគាត់ផ្ដោតសំខាន់ទៅលើការជួយសេដ្ឋកិច្ចខ្មែរដែលមានការធ្លាក់ចុះប៉ុន្តែអ្វីដែលគាត់បកស្រាយពន្យល់ហើយនៅអ្វីដែលលោកស្រីបានជួបប្រទេសហ្នឹងតើការផ្ដោតទៅលើសេដ្ឋកិច្ចរបស់គាត់ហ្នឹងដូចជាមិនបានផ្ដល់ផលលើរីកចម្រើនទៅដល់អ្នកដែលខំធ្វើដើម្បីជួយសេដ្ឋកិច្ចគាត់ទីជំនាន់ខ្មែរក្រហមហ្នឹងចាមានដែរមានបានយកចំណុចមកចាក់សួរគាត់វិញនេះខ្ញុំគាត់ទៅសួរថាហេតុអីបានជាគេសម្លាប់អ្នកចេះដឹងអស់ហើយធ្វើម៉េចឲ្យសេដ្ឋកិច្ចខ្មែរទៅមុខគាត់គិតដែរណាគាត់គិតនឹងសំណួរហ្នឹងគាត់យល់ដឹងទៅតែយើងអាចយល់ឃើញខ្លួនឯងហើយថាចង់ធ្វើបលាយមួយដ៏ធំទប់ទឹកសម្រាប់រដូវរដូវប្រាំងរហូតដល់រដូវវស្សាដើម្បីធ្វើស្រូវមួយឆ្នាំអត់ឈប់ហើយបើគាត់សម្លាប់វិស្វករអស់គាត់សម្លាប់បញ្ញវន្តអស់ហើយយកតអ្នកអត់ចេះអសយកមកគូវត្តមកធ្វើអញ្ចឹងទៅអាទំនប់នឹងវាមិនធ្លាយអស់ហើយហើយធ្វើមិនកើតបាទឥឡូវនេះការធ្វើសម្ភារនឹងគឺតាំងពីមុនពេលដែលអញ្ញាធរចាប់លោកខៀវសំផននឹងយកមកកាត់ទោសនៅសាលាក្តីខ្មែរក្រហមតែនៅពេលដែលលោកខៀវសំផនឡើងប្រជុំមុខនៅតុលាការហើយនឹងតើលោកស្រីមានបានប្រៀបធៀបអ្វីដែលគាត់ផ្ដល់សក្ខីកម្មនៅសាលាក្តីនិងអ្វីដែលគាត់បានជម្រាបលោកស្រីនៅពេលធ្វើភាពយន្តនឹងវាស្ដៀងគ្នាទេបាទពេលគាត់ទៅសាលាក្តីនឹងមេធាវីបានមកមេធាវីកាត់មេធាវីដែលការពារកូនក្តីបានមកសុំភាពយន្តរបស់ខ្ញុំនឹងធ្វើជាសាក្សីនៅសាលាក្តីនឹងខ្ញុំដំបូងខ្ញុំអត់សុខចិត្តទេខ្ញុំថាការខ្ញុំចងក្រងធ្វើកូននោះគឺចងក្រងធ្វើកូនដើម្បីប្រចាំងឲ្យបងប្អូនបរទេសនឹងខ្មែរបានដឹងឮពីសម័យនឹងតែអត់មានកម្រិតថាយកទៅធ្វើជាសាក្សីនៅសាលាក្តីទេហើយមេធាវីអ្នកការពារកូនក្តីនោះគាត់មកសុំហើយគាត់បង្វល់ហើយគាត់ពន្យល់ប្រាប់ថាខៀវសំផនគាត់អត់និយាយអីទាំងអស់ហើយគាត់បានមកមើលកូនខ្ញុំអ្វីដែលគាត់និយាយច្រើនជាងគេគឺនៅក្នុងកូនខ្ញុំហើយខ្ញុំក៏យល់ដែរព្រោះថាខ្ញុំបានរស់នៅផ្ទះខៀវសំផនអស់ចំនួន2អាទិត្យហើយខ្ញុំសុភាគាត់រាល់ថ្ងៃស
សម្ភាសន៍រាល់ថ្ងៃចាឆ្នាំណានៅពេលនៅផ្ទះគឺ2004 2004 2004ចាហើយ2007ខ្ញុំចុះទៅថតម្សាទៀតពេលហ្នឹងគេចាប់គាត់ដំណងគេចាប់គាត់យកទៅឃុំដើម្បីកាត់ក្តីហ្នឹងហើយដូច្នេះដល់ខ្ញុំលើសូអញ្ចឹងទៅក៏ខ្ញុំថាយើងត្រូវតែចូលរួមក្នុងសាលាក្តីហ្នឹងដែរដើម្បីផ្ដល់យុត្តិធម៌រកយុត្តិធម៌ឲ្យអ្នកដែលចែកឋានទៅដូច្នេះខ្ញុំក៏ប្រគល់កូននឹងឲ្យទៅសាលាក្តីទៅហើយខ្លួនខ្ញុំផ្ទាល់ក៏បានចុះឈ្មោះជាដើមចាបាទប្តឹងខៀវសុផាន់ហ្នឹងផ្ដៀវប្តឹងរបបផ្លែក្រមហ្នឹងពីបទយ៉ាងម៉េចក្នុងនាមជនរងគ្រោះហ្នឹងពីបទការដែលពួកខ្មែរក្រហមនោះដេញពួកយើងចេញពីផ្ទះឲ្យអត់ផ្ទះនៅផ្ទះយើងឪពុកម្ដាយជាដូនជីតាយើងខំទុកឲ្យយើងស្បតាគេមកយកផ្លំទងរស់អញ្ចឹងអានឹងទី1ទី2ទៀតគឺកັບសម្រាប់បងប្អូនក្រុមគ្រួសារពួកខ្ញុំអស់ជាតិកដាលហើយមួយទៀត1975ចាប់បនជួឆ្នាំ20អ្នកសល់5អ្នកខ្ញុំដកដៃអ្នកដល់ដល់កងទ័ពហើយដល់តែខ្លួនខ្ញុំផ្ទាល់កុមារភាពរបស់ខ្ញុំគឺបាត់សូនឈ្មោះអស់លីងត្រងំទៅផុតខ្មែរក្រហមមកខ្លួនខ្ញុំធំពេញជំទង់ហើយហើយមកឲ្យសាងជីវិតឡើងវិញមិនស្រួលធម្មតាទេអ្នកខ្លះសាងអត់ទាំងបានផងយើងខំប្រឹងសម្បើមនឹងបានប៉ុណ្ណឹងរហូតដល់សប្ងៃចាបាទខ្សែភាពយន្តនឹងឃើញមាននាយកទៅដាក់ប្រចាំតាមមហោស្រពនេះចាប់តាំងពីផលិតបញ្ចប់នៅឆ្នាំ2009មកតើបានទទួលរង្វាន់អីខ្លះដែរបាទចាកូនខ្ញុំពេលចេញមកហ្នឹងគឺទី1មានសាច់រឿងដែលស្រាវជ្រាវចង់ដឹងការពិតពីសម័យខ្មែរក្រហមហ្នឹងជាសាច់រឿងជាសាច់រឿងមួយដ៏ល្អដែលខ្ញុំចង់បានឲ្យបានសម្រេចនឹងបានសម្រេចមួយហើយប៉ុន្តែទី2មួយទៀតដែលសំខាន់ជាងគេគឺរបៀបធ្វើទៅតាមសិល្បៈភាពយន្តចាផ្នែកខាងសិល្បៈភាពយន្តហ្នឹងដែលធ្វើឲ្យមហោស្រពភាពយន្តអន្តរជាតិគេចាប់អារម្មណ៍ហើយគេក៏បានដាក់ខ្ញុំក៏បានដាក់ពាក្យទៅក៏គេជ្រើសរើសក្នុងចំណោមរាប់រយកុនគេជ្រើសរើស10កុនហើយក្នុង10កុន10ខ្សែភាពយន្តនោះគឺមានខ្ញុំចូលរួមរហូត5ដប់មហោស្រពភាពយន្តដែលគេបានជ្រើសរើសកុនខ្ញុំក្នុងចំណោមដែលគេចម្រាញ់ហ្នឹងហើយខ្ញុំបានឈ្នះលេខ1បានក្នុង3មហោស្រពចាហើយចាហើយខ្ញុំក៏មានមោទនភាពដើម្បីប្រទេសយើងដែរពីព្រោះយើងបានបង្ហាញខ្លួនថាជាខ្មែរអឺស្ពៃត្បិតតែសម័យខ្មែរក្រហមគេឲ្យយើងខ្លាយទៅជាមនុស្សល្ងង់ខ្លៅបិទមិនឲ្យមានសាលារៀនមែនតែយើងខំប្រឹងតស៊ូចេះស្មើនឹងគេហើយបានធ្វើខ្សែភាពយន្តឈ្នះជាមួយអន្តរជាតិឈ្នះនឹងប្រទេសគេហ្នឹងក៏ខ្ញុំមានមោទនភាពក្នុងនាមជាខ្មែរចាជាខ្មែរបាទ3រង្វាន់ដែលទទួលបានហ្នឹងគឺនៅឆ្នាំ2009ទាំងអស់មែនណាចាឆ្នាំ2009ទៅទីកន្លែងអឺ2នៅប្រទេសបារាំង1នៅប្រទេសកាណាដាបាទចានឹងគឺជាប្រភេទខ្សែភាពយន្តឯកសារពីប្រវត្តិសាស្ត្រណាចាហ្នឹងហើយបាទជាប្រវត្តិសាស្ត្រហើយថៃបានគេយកកូនខ្ញុំទៅកាត់ឲ្យជាក្លីហើយបើកសម្ពោធនៅពេលម្សិលមិញនេះបាទបាទចាពីម្សិលមិញពីបុណ្យខួបការចូលតបផ្នែកហុំវាយពេញហ្នឹងពីព្រោះទីសាទី1កុននឹងជាស័ក្តិសិទ្ធិនៅក្នុងសាលាក្តីខ្មែរក្រហមទី1ទី2គឺកុននឹងមានសម្ភារខៀវសម្ផនផងហើយវាមានផ្សិតបង្ហាញពីការរបៀបជាស័ក្តិសិទ្ធិដែលខ្ញុំរស់នៅសម័យនឹងផងហើយណាមួយទៀតគេស្រួលសុំសិទ្ធពីខ្ញុំពីព្រោះខ្ញុំជាស្ថាបនិកនៃសមាគមដែលគេរៀបចំនឹងតម្រងចាបាទលោកស្រីនោះនៅខេត្តណាក្នុងសម័យខ្មែរក្រហមខ្មែរក្រហមខ្ញុំនៅ3ខេត្តទី1ចេញពីពេញមកស្ទះនៅកំពង់ចាមស្ទះកំពង់ចាមខ្មែរក្រហមដឹងថាឪពុកម្ដាយខ្ញុំគាត់ជា500ក្រាមអ្នកផលិតករភាពយន្តល្បីក្រុមគ្រួសារអ្នកល្បីអញ្ចឹងទៅដៃអង្គការគឺមានអ្នកធ្វើការជាមួយគេស្គាល់ដល់គេស្គាល់ខ្មែរក្រហមហៅយកផងទៅវាយចោលនោះមានរត់រត់រួចចំហរបស់របបរត់រួចបានទៅដល់ខេត្តកំពង់ធំខេត្តកំពង់សំស្រុកស្ទងនៅហ្នឹងបានផែ6ខែគេរហូតយកទៅវាយចោលភាសាទៀតលួចរត់ទៀត
រួចបានទៅដល់សៀមរាបចា៎ហើយនេះបានជិះដឹងតំណឹងថាគេចង់ទៅវាយយកទៅវាយចោលមានសញ្ញាយ៉ាងម៉េចពេលនោះអឺមានដឹងលួចប្រាប់ហ៎ចាត់ទុកថាជាសំណាងក៏បានពីព្រោះខ្មែរក្រហមយើងដឹងតាក់ទិចវាមួយត្រង់ថាពេលណាមុនវាយកទៅវាយចោលវាហៅយើងអឺថាល្ងាចហ្នឹងមកគ្រួសារទាំងអស់គ្នាទៅប្រជុំណាហើយប្រជុំរាល់ដងហៅតាមមនុស្សចាស់ទៅតែហៅតាមគ្រួសារយើងមានការសង្ស័យហើយទីពីរហើយយើងញ៉ាំបាយចាហើយតែខ្មែរក្រហមមុននឹងស្លាប់វាឲ្យបាយយើងញ៉ាំដែរចាហើយតែពេលយើងឃើញអញ្ចឹងចាអាហ្នឹងអាហ្នឹងអាគេយកទៅទី1អាទី2យើងនិយាយឲ្យត្រង់គឺប្រពន្ធប្រធានភូមិដែលយកយើងទៅវាយចោលហ្នឹងប្រពន្ធប្រធានភូមិប្រាប់ជួយប្រាប់ថាប្តីគាត់ប្រធានភូមិហ្នឹងហើយគ្រួសារយើងទៅងាកហ្នឹងបើថារត់បានរត់ទៅអាហ្នឹងជួយដែរមេតាចាដូច្នេះខ្ញុំចង់និយាយថាសម័យខ្មែរក្រហមមិនមែនអីថាពួកអ្នកចាស់អ្នកសុកស្រែដែលគេដែលខ្មែរក្រហមចាត់តាំងឲ្យគេសម្លាប់ពួកយើងហ្នឹងអាក្រក់ទាំងអស់ទេគ្នាធ្វើដោយបង្ខំបើមិនធ្វើទេគេក៏សម្លាប់ពួកគាត់តែមានអ្នកខ្លះលួចប្រាប់អ្នកលួចប្រាប់ហ្នឹងថ្ងៃក្រោយទៅដឹងខ្លួនដឹងថាគេមកសម្លាប់គាត់វិញដែរចាគាត់ស្លាប់ទេគាត់ស្លាប់ចាអញ្ចឹងចាគាត់ដឹងហើយអាភូមិទី3នៅខេត្តសៀមរាបនេះមានមេភូមិហ្នឹងគាត់មកយកគាត់ដឹងថាមីងខ្ញុំពូខ្ញុំមកក្រុមគ្រួសារគាត់ហ្នឹងអតីតៈគ្រូបង្រៀនគេឲ្យយកមកពូទៅចាយកមកពូទៅដល់តែពេលណាកូនស្រីគាត់មួយគាត់ទៅពីការជើងណាពូខ្មែរក្រហមទៅយកទៅគេឲ្យដើរលោកយាយខ្ញុំគាត់សុំថាឲ្យសុំចាំទៅដេញខ្ញុំវិញបើយកទៅកសាងដើរឆ្ងាយទៅដែរឲ្យគាត់ហ្នឹងទុកកូនហ្នឹងមកគាត់ជួយមើលឲ្យខ្មែរក្រហមគាត់មករៀនសូត្រសើគាត់ឆ្លោតមិនរួចហ្នឹងចាំគាត់ថាអញ្ចឹងនៅក៏នៅចឹងយកសម្លាប់តើពុកម្ដាយទៅកូននៅធ្វើយ៉ាងណាឲ្យមានជីវិតអ្នកដែលយកទៅហ្នឹងអត់សម្លាប់កូនហ្នឹងក៏គេសម្លាប់គាត់ចោលទៀតគេថាគេឲ្យយកមកពូជមិនក៏ទុកកូនចាដូច្នេះសម័យហ្នឹងមិនដឹងរៀនសូត្រគូរូបអង្គការវិន័យបើធ្វើទឹកបានទេហើយដូច្នេះអ្នកដែលប្រជាហ្នឹងក៏យើងមើលមិនឃើញមកពីខាងណាយើងដល់តែនិយាយឡើងថ្នាក់លើថ្នាក់លើអញ្ចឹងហើយបានខ្ញុំចង់ទៅជួបខៀវសំផនហ្នឹងដល់ជួបខៀវសំផនខៀវសំផនគាត់ថាគាត់ដឹងអីទេគឺថ្នាក់ក្រោមទេដែលបកស្រាយអាការបជាពីថ្នាក់លើមកខុសគេឲ្យយកតកសាងទៅតែថ្នាក់ក្រោមទៅយកទៅវាយចោលមិនមែនគាត់បជាណាបាទពួកខ្មែរក្រហមគាត់ប្រើពាក្យបច្ចេកទេសរបស់គាត់ចាស់ណាយកតកសាងយកទៅរៀនសូត្រកំតិចបាទចានៃវិសឹងតែស្មើនឹងយកទៅសម្លាប់ចាដែលការពិតគឺសម្លាប់មែនហើយគាត់ខំប្រឹងដោះស្រាយថានឹងកសាងអប់រំតើជាការមួយដែលបកស្រាយច្រឡំគ្នាមែនដោយគាត់និយាយនឹងឬក៏ជាពាក្យមួយដែលគាត់ដោះសារដើម្បីឲ្យរួចទៅខ្លួនមិនទទួលខុសត្រូវចំពោះខ្ញុំផ្ទាល់បើពេលដែលខ្ញុំបានជួបខៀវសំផនហើយរួចហើយខ្ញុំបានចុះទៅភូមិថ្មីថ្មីហ្នឹងខ្ញុំបានចុះទៅភូមិដែលខ្ញុំរស់នៅសម័យមុនហើយលោកយាយដែលថ្ងៃហ្នឹងក៏ខ្លាយទៅលោកយាយដែលគេសម្រាប់ប្តីគាត់ហើយគាត់មកបន្ទោសពួកខ្ញុំថាដោយប្តីគាត់ស្លាប់មេប្រធានភូមិណាគាត់ថាប្តីគាត់ពីប្រធានភូមិនោះស្លាប់ដោយសារតែគាត់សម្លាប់តែពូមីងខ្ញុំគាត់បានសម្លាប់កូនហើយគាត់ស្លាប់ដោយសារតែគាត់ទុកឲ្យក្មួយស្រីបងចដូនមួយគាត់ហៅទៅរៀនសូត្រដែរណាកាលពីជំនាន់ហ្នឹងចាហើយឥឡូវហ្នឹងគាត់ចង់ឲ្យខ្ញុំហ្នឹងជួយដោះស្រាយរោយកទៅធ្វើឲ្យគាត់អញ្ចឹងដោះស្រាយមកហ្នឹងបើយើងបាត់បងប្អូនដែរខ្ញុំយល់ថាគឺពីថ្នាក់លើមកទាំងអស់ថ្នាក់លើហ្នឹងគឺវាជាពីថ្នាក់លើយើងមើលមិនឃើញព្រោះសម័យហ្នឹងយើងអត់បានដើរទៅណារួចទេប៉ុន្តែខ្ញុំជឿថាថ្នាក់ក្រោមគ្នាអត់ហ៊ានធ្វើអញ្ចឹងទេគ្នាសុំរស់ដែរហ្នឹងបាទជាសម្រាប់ទាំងបខំលោកស្រីគឺជាផលិតករភាពយន្តសញ្ជាតិខ្មែរដើមកំណើតខ្មែរទី1ហើយមិនហើយប្រហែលជាមកដល់ពេលនេះមិនមានទី2ទៀតទេព្រោះឲ្យខៀវសំផនគេចាប់ទៅហើយដែលបានជួបសម្ភាសជាមួយនឹងខៀវសំផនលោកខៀវសំផននឹងដោយផ្ទាល់ហើយចំណាយពេលយ៉ាងយូរទៀតគឺដល់2សប្តាហ៍តើមូលហេតុយ៉ាងម៉េចឬក៏ដើមចោមយ៉ាងម៉េចបានអាចតាក់ទងទៅដល់ទទួលបានការទុកចិត្តពីខ្មែរក្រហមហើយពីខៀវសំផនហើយផលិតភាពយន្តស្នាក់នៅផ្ទះគាត់ថតបានយ៉ាងយូរចឹងបាទខ្ញុំជឿថាគាត់ក៏ចង់និយាយដែរខ្ញុំទៅសួរគាត់ទៅសុំគាត់ខ្ញុំសូមថាខ្ញុំជាខ្មែរក្មេងជំនាន់ក្រោយមិនចំណាស់គាត់ទេជំនាន់ក្រោយបើថាស្មើក្មេងៗកូនគាត់ឬចៅគាត់ដូច្នេះ
ខ្ញុំបានដឹងលើឯកសារស្រាវជ្រាវទាំងប្រមាណដែលបរទេសធ្វើទាំងប្រមាណហ្នឹងខ្ញុំពិបាកកាត់យល់ណាខ្ញុំចង់បានឲ្យគាត់នឹងនិយាយផ្ទាល់នឹងតាជាខ្ញុំព្រោះខ្ញុំមកក្នុងមកជាមួយនឹងជំនាញដែលខាងថតយកទៅផ្សព្វផ្សាយឲ្យក្មេងចំនួនក្រោយបាននឹងឮខ្ញុំបាននិយាយមួយគាត់ទៀតថាឧទាហរណ៍លោកពលពតគាត់បានបាត់បង់ជីវិតនៅណានិយាយពីស្អីពីគាត់ថ្ងៃក្រោយទៅអត់មានពាក្យពេចន៍គាត់ទុកដូច្នេះខ្ញុំខំយកជំនាញខ្ញុំយកមកបកលឲ្យគាត់ប្រើឲ្យគាត់និយាយមានចង់និយាយទាំងប្រមាណដើម្បីឲ្យក្មេងចំនួនក្រោយដឹងការពិតពេលហ្នឹងគឺត្រូវចាប់យកឱកាសដែលខ្ញុំបញ្ជូនគាត់នឹងទៅប្រើទៅពីព្រោះតែគាត់មិននិយាយទេថ្ងៃក្រោយគេច្បាស់ជាតែនិយាយជំនួសគាត់ហើយចាគាត់ដំបូងគាត់ព្រមឆ្លើយថាសុខចិត្តទេចាប៉ុន្តែដល់គាត់ដេកគិតទៅស្អែកឡើងទេបងគាត់ទូរស័ព្ទហៅមកខ្ញុំតាំងព្រលឹមម៉ោង5ភ្លឺថាកាលនោះខ្ញុំនៅប៉ៃលិនថានាងនាងកុំអត់តន់ទៅពេញវិញនៅហ្នឹងហើយខ្ញុំចង់ជួបនិយាយតាមទូរស័ព្ទអត់បានទេពីព្រោះមានគេស្ដាប់ដល់ខ្ញុំទៅជួបគាត់ខ្ញុំទៅប្រាប់គាត់ថាខ្ញុំប្រឹកឡើងក៏គាត់ថាគាត់សុខចិត្តគាត់រងចាំមនុស្សដែលមកចង់ដឹងការពិតដូចខ្ញុំនឹងយូរហើយហើយគាត់សុំកុំឲ្យខ្ញុំសួរសំណួរគាត់ទាំងអស់ទុកឲ្យគាត់និយាយខ្លួនឯងហើយគាត់សុំកុំឲ្យមាននរណាផ្សេងទៀតក្រៅពីខ្ញុំដែលស្ដាប់គាត់យល់ដូច្នេះឲ្យខ្ញុំមកសុភាសថាម្នាក់ឯងដែលក្នុងនាមជាខ្មែរបាននិយាយថាគាត់ចង់និយាយគាត់ចង់និយាយការពិតប៉ុន្តែអាការពិតរបស់គាត់នឹងគឺដូចគេអត់មានឃើញអីច្រើនក្រៅពីបកស្រាយថាគាត់អត់បានដឹងអីគាត់មានសរសេរសភៅមួយរបស់គាត់ដែលដាក់ឈ្មោះគាត់រូបគាត់តទៅនឹងដំណើរការចូលនយោបាយរបស់គាត់ចូលតស៊ូរបស់គាត់នឹងដឹកនាំប្រទេសលោកសេបានមើលសភៅហ្នឹងទេចាបានមើលតើតើខុសគ្នាយ៉ាងម៉េចដែររវាងសភៅហ្នឹងមិនស្ូវជាខុសប្រហែលទេគាត់នៅប្រើគោដៅនិយាយមកកាមេរ៉ាខ្ញុំចាំប្រហែលហ្នឹងគឺដូចសភៅហ្នឹងដូចសភៅគាត់អញ្ចឹងចាដូចគាត់អញ្ចឹងពីបជននឹងតាមធម្មតាវាជាការពិតមិនអាចប្រើប្រាស់នៅអ្វីដែលបានសម្ភារគាត់ទាំងអស់បានទេគឺតាមខ្ញុំដឹងថាសម្ភារដូចជា30 40ម៉ោង40ម៉ោងជាងហ្នឹងហើយតាមវិស័យបាទមានគម្រោងចង់ផលិតខ្សែភាពយន្តហ្នឹងឯកសារហ្នឹងវគ្គទី2បន្តទៀតទេឬក៏ទុកឯកសារហ្នឹងយ៉ាងម៉េចដែរបាទខ្សែភាពយន្តដែលខ្ញុំបានបញ្ចេញមកប្រចាំហ្នឹងគឺខ្ញុំយកបទសម្ភារជាមួយលោកខៀវសុផុនតែកន្លះម៉ោងទេក្រោយពីហ្នឹងគឺខ្ញុំនិយាយពីការដកស្រង់ពិសោធន៍របស់ខ្ញុំផ្ទាល់ក្នុងក្រុមគ្រួសារខ្ញុំផ្ទាល់សម័យហ្នឹងហើយនឹងប្រវត្តិសាស្ត្រពីមានអាក់ស៊ីវកុនជាឯកសារដាក់ចូលរួមអ្វីដែលសល់ទាំងប្រមាណបបាក់ថាយកមកប្រើដែរពីព្រោះប្រវត្តិសាស្ត្រគេបានទាំងលឺអស់ហើយបើសិនជាតុលាការគេត្រូវការអានឹងអាចបានផលប្រយោជន៍ច្រើនពីព្រោះសារៈសំខាន់ត្រង់ចេះត្រង់ថាមនុស្សដែលផលយើងនិយាយមុខអ្នកកសែតផលបាន1ម៉ោង2ម៉ោងផលបានឬក៏អ្នកគីតសេសភៅយើងនិយាយបានផលប៉ុន្តែដល់យើងផលមុខកាមេរ៉ាដែលគេថតយើងជាប្រចាំច្រើនថ្ងៃច្រើនសប្តាហ៍សូម្បីតែមនុស្សក៏យើងអាចចុចយកចំណុចដែលគេផលនឹងដឹងថាមនុស្សនឹងក៏ផលបានដែរហើយសារៈសំខាន់ក្នុងខ្សែភាពយន្តដែលខ្ញុំបានថតមួយគាត់នឹងគឺចំណុចហ្នឹងចាហើយបើយើងយកមកមើលទាំងអស់គឺគាត់ជន់ដានខ្លួនឯងទាំងអស់ប៉ុន្តែហើយនិយាយចាំបានន័យថាលោកសែនចាត់ទុកគាត់ជាមនុស្សផលក៏មនុស្សងប់នឹងមនោគមវិជ្ជាដូចលោកសែនបានលើកពីខាងដើមខ្ញុំជឿថាគាត់មិនផលទេគាត់ល្ងឹតភ្នែកគាត់បិទភ្នែកដើរទាំងនឹងផ្នែកនឹងគាត់មើលគាត់គោដៅគាត់តែមកមុខគាត់ធ្វើមិនឲ្យតែប្រទេសខ្មែរផលិតស្រូវឲ្យបានច្រើនដើម្បីសេដ្ឋកិច្ចខ្ពងខ្ពស់ថ្ងៃក្រោយមនុស្សស្លាប់ក៏ស្លាប់ទៅគាត់ដឹងមកគាត់ខ្ជិលដឹងមិនមែនថាគាត់ដឹងទេដល់គាត់អត់ខ្ជិលមនុស្សអត់ខ្ជិលដឹងនឹងវាពិបាកយើងមនុស្សផលវាផ្សឹងមនុស្សផលបានន័យថាគាត់ឃើញតែគាត់ខំគិតដើម្បីគេយកលេសទៅស្ដាប់មិនឆ្លើយបំភាន់គាត់មានឆ្លើយបំភាន់ទេគាត់ថាគាត់ដឹងក្រុមហើយគាត់ដឹងហេតុអីមកគាត់ដឹងពីព្រោះគាត់ទៅគាត់ឃើញអាកូនដៅគាត់ចង់ឲ្យមនុស្សចេញពីម្ពិញទៅធ្វើការនៅជីកទំនប់លេខបលៃគាត់ឃើញបានសម្រាប់ហើយគាត់សុបាយចិត្តបាទចាហើយគាត់មានចុះទៅតាមភូមិអាពេលគេសម្លាប់សូម្បីតែយើងផ្ទាល់ក៏មិនដែរឃើញមនុស្សគេសម្លាប់ផងគាត់ដឹងថាគេពលរត់អត់បាយទេ
ញុំជឿថាគាត់អត់ដឹងទេគាត់បង្អត់គាត់បង្អត់គេហើយគាត់បានជោគជ័យហេតុអីបងគាត់អត់ដឹងព្រោះគាត់ថាប្រជាជនរស់នៅរាល់ថ្ងៃត្រូវតែញ៉ាំតិចញ៉ាំច្រើនធ្វើមនុស្សខ្ជិលខ្ញុំនៅផ្ទះគាត់ពីអាទិត្យគាត់ញ៉ាំបបរដូច្នេះខ្ញុំគ្រាន់តែឃើញរបៀបគាត់រស់នៅខ្ញុំនឹងថាគាត់នឹងឯងជាមេប្រជាឲ្យប្រជាជនអត់ឃ្លាននឹងប៉ុន្តែពេលដែលលោកសីសុយសំភារគាត់នឹងគឺជាពេលដែលគាត់អស់អំណាចទៅឲ្យគាត់នៅក្នុងរបបដឹកនាំរបស់អ្នកផ្សេងទៅឲ្យគាត់ជាប្រជាពលរដ្ឋសាមញ្ញអតីតមេដឹកនាំទេដែលមិនមានលុយមានកាក់អញ្ចឹងហើយហូបបបរជាការសាមធម្មតាតែពេលកាន់ណៃនេះគាត់ជាមេដឹកនាំជាអ្នកធំតែលោកសីជឿតែគាត់ហូបបបរដែរអត់ទេក្នុងគណៈពេលដែលប្រជាជនហូបបបររាវក៏ខ្លោកនោះបាទគាត់មិនមែនហូបបបរដល់រាវពេកនោះទេគាត់គឺគាត់ចង់តាំងខ្លួនគាត់ជាគុំនេះគំរូគុំនេះគំរូគាត់តាំងចិត្តណាគាត់មានមោទនភាពមែនទែនថាញ៉ាំបបរធ្វើឲ្យសុខភាពល្អធ្វើកិច្ចការបានមានកម្លាំងបែកញើសចាមនុស្សយើងអត់ឲ្យនៅស្ងៀមទេត្រូវតែធ្វើចលនារហូតនៅផ្ទះគាត់គឺគាត់ចម្រាស់ស្មៅកាប់ដីរហូតនឹងយើងឃើញសកម្មភាពហើយសកម្មភាពមួយទៀតចំណុចមួយទៀតគាត់មានមោទនភាពម្ដងថាជួចអត់អីទេគាត់ខុសប្រៀបធៀបនឹងមេដឹកនាំដតីមេដឹកនាំខ្មែរក្រហមដតីទៀតគឺគាត់អត់មានចាក់ដាក់ថៃបើរៀបការគាត់រៀបការចុងក្រោយគេបងអស់គាត់នៅចាស់ជាងគេមែនតើក្នុងមួយចំណោមដឹកនាំខ្ញុំថាហេតុអីបានជួចផងពីព្រោះគាត់ចង់ប្រមូលអារម្មណ៍ផុសគាត់ដើម្បីតស៊ូធ្វើបដិវត្តតែពេលណាយើងមានក្រុមគ្រួសារអានោះគាត់និយាយផ្ទាល់មានក្រុមគ្រួសារយើងបែកអារម្មណ៍ដូច្នេះអាចចំណុចនឹងហើយដែលធ្វើឲ្យយើងដឹងថាគាត់មានការទទួលខុសត្រូវនៅពេលកាដែលមានការកាប់សម្លាប់បរោះនឹងស្ត្រីណាដែលមានតំណែងតំណងស្នេហាមួយគ្នាគេកាប់សម្លាប់ចោលនោះបើមេដឹកនាំឲ្យតម្លៃទៅឲ្យតម្លៃទៅការរស់នៅម្នាក់ឯងទៅហើយបាទចាអាហ្នឹងឯងចំណុចដែលសំខាន់ថាគាត់ដាច់ខាតឬដាច់ខាតមនុស្សដាច់ខាតហើយអ្វីដែលគាត់ធ្វើទាំងសម័យខ្មែរក្រហមទាំងប្រហែលគឺជាការត្រឹមត្រូវហើយដូច្នេះគាត់ថាធ្វើអាក្រក់ការត្រឹមត្រូវក្នុងការបកស្រាយរបស់គាត់និយាយចាក្នុងការបកស្រាយគាត់ទទួលស្គាល់មែនគាត់ទទួលស្គាល់ថាគាត់ធ្វើអាក្រក់បាទលោកសៃមានបានព្យាយាមសុំសម្ភារមេដឹកនាំដតីទៀតដូចជាលោកនួនជាអៀងសេរីទេកាលហ្នឹងអស់លោកទៅអស់នៅក្នុងខ្ញុំបានសុំគាត់ពីរអ្នកដែរតែគាត់ព្រមទទួលព្រោះគាត់ទីមួយអៀងសេរីបានចូលរួមជាមួយរដ្ឋាភិបាលគាត់និយាយចឹងគាត់ថាគាត់បានចូលរួមរស់នៅសុកហើយគេឲ្យគាត់ផ្ទះវិឡានៅភ្នំពេញហើយដូច្នេះគាត់សុំគុំនិយាយពីសម័យខ្មែរក្រហមតែម្ដងហើយនួនជាគាត់គឺតែបានគាត់ថាចាំនិយាយនៅពេលកាត់ក្តីចុះចាបាទអញ្ចឹងក្នុងរយៈពេល2សប្តាហ៍ដែលនៅជាមួយតាមថតសកម្មភាពលោកគៀវសំផនហ្នឹងមានគាត់មានបង្ហាញចំណុចណាមួយដែលថាគាត់មានការទទួលខុសទៅមានអារម្មណ៍ថាគាត់ខុសឆ្គងចំពោះអ្វីដែលបានស្លាប់ថាជំនាន់គាត់កាន់ណាចេះថាគាត់ថាមើលមិនឃើញគាត់មិនចង់មើលប៉ុន្តែនៅពេលដែលគាត់បានត្រឡប់មកជាប្រជាជនសាមញ្ញវិញហើយមានឯកសារបង្ហាញថាគាត់មានការស្លាប់ប្រជាពលរដ្ឋដល់ទៅ2លាននាក់នៅក្រោមការគ្រប់គ្រងរបស់គាត់ហ្នឹងតែគាត់មានបង្ហាញនៅការសោកស្ដាយឬក៏ជាយល់ទទួលស្គាល់ជាកំហុសរបស់គាត់ទេខ្លះទេគឺចំណុចដែរខ្លះទេគាត់បង្ហាញនៅការសោកស្ដាយមួយប៉ុន្តែអានឹងគាត់សុំកុំឲ្យខ្ញុំថតគាត់តែឥឡូវហ្នឹងយើងនិយាយជាមួយគាត់ទៅចោះព្រោះគាត់លែងមានសិទ្ធិនិយាយហើយគាត់ជាប់ពន្ធនាគារហើយគាត់ថាគាត់សោកស្ដាយដោយមិនមែនរឿងការកាប់សម្លាប់ឯនឹងទេគាត់ថាសោកស្ដាយទៅថាអ្វីដែលធ្វើទាំងអស់គ្នារួមគ្នាទាំងប្រមាណមកឲ្យជាប់ទោសតែប្រមាណអ្នកនំដែលចែកគ្នាញ៉ាំទាំងប្រមាណមកឲ្យមនុស្ស២៣អ្នកមកទទួលការខុសមកទទួលរងគ្រោះទទួលការខុសត្រូវអានឹងជាការសោកស្ដាយគាត់ថាបើចង់កាត់ទោសក៏ទោសទាំងអស់គ្នាហើយខ្ញុំខំសួរគាត់ដែរថាណាខ្លះកាត់ទោសតាមបាច់និយាយទេយើងមើលឃើញអស់ហើយចាយើងមើលឃើញដល់ហើយហើយអ្វីដែលខ្មែរក្រហមបានខំការពាររហូតដល់ជ្រុលនិយមនោះវាបរាជ័យរហូតដល់តែគេបានជោគជ័យគាត់និយាយអញ្ចឹងគេគឺគាត់ខ្ញុំថាឥឡូវនិយាយចំមកគេនឹងជានរណាគាត់ថាយល់ខ្លួនឯងទៅ
បាទបាទអឺឥឡូវនេះបាទ43ឆ្នាំក្រោយពីការឡើងកាន់អំណាចរបស់របបហ្នឹងហើយក៏ជាខួប20ឆ្នាំនៃការស្លាប់របស់ប៉ុលពតដែលជាមេដឹកនាំពិតប្រាកដនៃរបបខ្មែរក្រហមហ្នឹងតើលោកស្រីអាចមើលឃើញថាកម្ពុជាដល់ខុសចំណុចណាបានធ្លាក់ដល់កន្លែងហ្នឹងទេឆ្លងតាមការស្រាវជ្រាវរបស់លោកស្រីហ្នឹងតាមការស្រាវជ្រាវរបស់ខ្ញុំយល់ថាកម្ពុជាធ្លាក់មកដល់សពថ្ងៃគឺព្រៀបបានជាការជោគជ័យនៅរបបកុម្មុយនីសដែលបានខំប្រឹងប្រឆាំងជាមួយតបអាមេរិកសម័យហ្នឹងចាហើយសំបីតែប្រទេសដទៃទៀតរបបកុម្មុយនីសជាបរាជ័យរបបកុម្មុយនីសនៅស្រុកខ្មែរមានការផ្លាស់ប្ដូរបត់បែនពីកុម្មុយនីសទៅជាកាពីតាលីសពីកុម្មុយនីសទៅជាកុម្មុយនីសបានន័យថាគេអត់ស្រឡាញ់ទ្រព្យសម្បត្តិទៅជាស្រឡាញ់ទ្រព្យសម្បត្តិហើយសំខាន់ជាងគេគឺកកាខ្ញុំឃើញថ្ងៃខ្ញុំចង់ព្រឺសបល់ថាពីដើមចិនគេគ្រប់គ្រងខ្មែរក្រហមដើម្បីកុំឲ្យមានរបបកុម្មុយនីសយួនមកកាន់កាប់ប្រទេសកម្ពុជាតែម្នាក់ឯងដើម្បីការពារខ្មែរពីយួនទៅក៏ធ្វើឲ្យរបបប៉ុលពតនឹងคล้ายទៅជារបបផ្ដាច់ការឲ្យមកដល់សពថ្ងៃការវិលត្រឡប់របស់ចិនមកវិញធ្វើត្បិតតែខុសពីសម័យហ្នឹងខុសពីសម័យហ្នឹងដោយសារថាចិនសពថ្ងៃមិនមែនចង់វាទីរបបកុម្មុយនីសដូចជំនាន់មុននេះគឺចិនសពថ្ងៃគឺចង់វាទីផ្នែកខាងសេដ្ឋកិច្ចคล้ายទៅជាអ្នកប្រទេសដែលមានឥទ្ធិពលទី1នៅក្នុងពិភពលោកគាត់មិនត្រឹមតែវាទីស្រុកខ្មែរទេគាត់វាទីនៅអាហ្វ្រិកនៅអីអស់ហើយហើយយើងដែលមានការដកស្រង់ពិសោធន៍មានការឈឺចាប់ពីសម័យមុននោះធ្វើឲ្យយើងនឹងសង្ឃឹមនឹងឃើញគាត់មកវិញយើងក៏ភ័យខ្លាចឬសម្បល់ខ្លាចមានការកាប់សម្លាប់នឹងមកវិញប៉ុន្តែខ្ញុំជឿហើយខ្ញុំនឹងសនុំពរឲ្យបងប្អូនប្រជាជនខ្មែរយើងបើកភ្នែកមើលថាបើសិនជាយើងឃើញថាចិនចង់មកខុបខិតយកសេដ្ឋកិច្ចខ្មែរមកធ្វើអ្វីដែលអាក្រក់នៅស្រុកខ្មែរយើងអាចនិយាយទៀមទាបានព្រោះសង្ឃ័យគេមិនបិទសិទ្ធដូចសម័យខ្មែរក្រហមឯណាយើងមានអ៊ីនធឺណិតយើងមានយើងអាចនិយាយយើងអាចប្រឆាំងតទល់ប្តឹងបង្ហាញប្រាប់គេថាចិនគេបានចូលរួមកិច្ចព្រមព្រៀងក្រុងប៉ារីដើម្បីការពារបរិស្ថានពិភពលោកចាហើយដូច្នេះអ្នកដែលចូលរួមកិច្ចព្រមព្រៀងក្រុងប៉ារីគេហៅ COP21 ដើម្បីការពារបរិស្ថាននិងការពារខ្យល់ពុលកុំឲ្យមាននៅលើពិភពលោកហ្នឹងយើងអាចប្រាប់ពួកគាត់វិញថាអ្នកឯងមកដល់ស្រុកខ្មែរហើយសូមកុំឲ្យធ្វើការពារបរិស្ថានស្រុកខ្មែរផងកុំឲ្យកាប់ព្រៃឈើកុំឲ្យបំពុលទឹកកុំឲ្យបំពុលសមុទ្រយើងមានសិទ្ធិតើតែយើងដូច្នេះខ្មែរយើងមានការទួលនីតិការពារប្រទេសបានបាទចាសូមអរគុណលោកស្រីប្រូសានដែលជួយរកការនេះផ្ដល់បទសម្ភាសន៍ដល់ VOA បាទសូមជម្រាបលាលោកស្រីចាជម្រាបលាអរគុណ